អើក៏កំពុងតែសែនចងដៃអតីតសងសាទៅធ្វើបែបនេះមានអីកូនកំលោះដាក់មួយដៃផ្កាមកនិងទាញផ្ងាជើងបងប្អូនជិះទីគ្រប់រອບអានហេតុការណ៍មួយដែលកំពុងតែចាប់អារម្មណ៍នៅផ្ទូកក្រកលឺបណ្ដាញទំនាក់ទំនងសង្គម Facebook ព ਿਆ ប៉ុនជាមួយនឹងរូបភាពនិងសកម្មភាពអាភិពភិយាមួយដែលកូនកំលោះកូនក្រមុំនឹងកំពុងតែរៀបការផ្ទឹមក៏ស្រាប់តែមានបរិមម្នាក់ដែលជាអតីតសងសា មកដល់អង្អែលដៃអង្អែលក្បាលអតីតសង្សាររបស់ខ្លួននឹងមិនត្រឹមតែបណោនិយាយទួញសោកទំអងទំអែធ្វើឲ្យខាងនារីនោះស្រររទឹកភ្នែកធ្វើឲ្យកូនកំឡោះដែលជាអនាគតស្វាមីដែលកំពុងតែរៀបការផ្ទឹមទ្រាំមិនបានក៏ងើបឡើងទាញផ្ដួលទៅលើកន្ទេលរួចហើយថែមមួយដៃទៀតដែលបង្កឲ្យមានការចាប់អារម្មណ៍មែនតែន ន <oil> ៅក្នុងនោះផងដែរកាលពីពេលថ្មីថ្មីកន្លងទៅនេះវីដេអូមួយបានបង្ហោះអំពីសកម្មភាពគូស្វាមីភរិយាមួយគូកំពុងតែក្រាបផ្ទំសែនចងដៃត្រូវបានគេយកទៅបង្ហោះប្រងព្រឹត្តពេញបណ្ដាញទំនាក់ទំនងសង្គមតិកតុកនៅហ្វេសប៊ុកបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងសកម្មភាពមួយនេះការចាប់អារម្មណ៍នេះដោយសារតែពេលកំពុងតែក្រាបផ្ទំនោះក៏ស្រាប់តែមានអតីត សងសារបស់កូនក្រមុំមកចောင်းដៃថែមទាំងរៀបការទាំងទឹកភ្នែករលិញរលងធ្វើឲ្យកូនក្រមុំយំសោកបោកខ្លួនខ្លាំងខ្លាំងរំពេចនោះកូនកំឡងក៏បានចាប់ទាញដៃយុវជននោះថែមទាំងដាល់មួយដៃផ្ងាបបាយតែម្ដងថែមទៀតហើយពេលនោះផងដែរក្រោយពីឃើញសកម្មភាពវីដេអូ បែបនេះធ្វើឲ្យអ្នកលេងបណ្ដាញដំណាក់តំណងសង្គម TikTok មួយចំនួនលើកជាសំណួរสู่ថាតើនេះជាការពិតឬតែគ្រាន់តែជាការសំដែងនោះសំណួរនេះគឺត្រូវបានអ្នកផ្សេងទៀតធ្វើការឆ្លើយតបថាមើលទៅសកម្មភាពសំដែងទេគេសំដែងទេប្រូកូនកំលោះមកចាស់ Brand បង Art Skincare ហើយប្រពន្ធរបស់គាត់នឹងនៅស្រុកខ្ញុំខ្ញុំមើលហើយការសំដែងនេះគឺសំដែង តោះបងមិន맹ជារឿងពិតឡើយហើយវាមិនខុសគ្នានោះទេតាមពិតទៅរឿងនេះគឺជាคลิปវីដេអូមួយនៅក្នុង MB Bot ចម្រៀងព្រមអោយអូនកាគឺច្រៀង Cover ដោយលោកសវណ្ណសីហានិងចែងជាព្រលកាការពាអំឡុងខែតឡាឆ្នាំ2021ប៉ុន្តែត្រូវបានគេកាត់យកផ្នែកសំខាន់យកទៅបង្ហោះលើបណ្ដាញសង្គមទំនាក់ទំនងសង្គមទីតុក ការពិភាក្សាថ្មីថ្មីកន្លងទៅនេះតើបង្កឲ្យមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងដូច្នេពាក់ព័ន្ធជាមួយនឹងវីដេអូឃ្លីបមួយនេះពតជាផ្ទុះក៏ក្រើកយ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមជាពិសេសនៅក្នុងសកម្មភាពដែលកូនក្រុមឡទិញបរមម្នាក់ដែលមកចងដៃនោះផ្ដួលទៅលើផ្ទះដែលបង្កឲ្យមានការភ្ញាក់ផ្អើលដែលកំពុងផ្ទំ ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like